còn đi có bôn và về chan ô à sắp tới ngày nay រំសុខទុកធម្មតាបងធម្មតាណាបើសុំសួរទីការប្រកួតចុងក្រោយរបស់បាទមេឆានមិនដែរក្នុងការប្រកួតចុងក្រោយគឺលទ្ធផលល្អល្អណាឈ្នះណាគេពេលហ្នឹងឈ្នះហាហ្វីលីពីនទឹកម៉ានទឹកមួយទឹកមួយហ៎បាទភាសានេះជួបឡាវហ៎ជួបឡាវជួបឡាវហ៎បាទមិនឃើញឡើងគីឡូមិញណាបាទឃើញហ៎ជាងទៀតជាងយើងតិចហ៎បាទជាងមកតិចតែតែអាចយកឈ្នះបានបន្តទៀតទេមើលតែគឺរួមយើងមិនអាចមើលងាយតែគូបានទេគេក៏ហាត់យើងក៏ហាត់តែនិយាយថាគាត់ទោះជាយ៉ាងណាក៏ខ្ញុំខំប្រឹងឲ្យអស់ពីលទ្ធភាពបាទព្រោះមករយៈចុងក្រោយនេះដូចរៀងឡើងវិញណាឡើងមិនតិចបាទការហ្វឹកហាត់អីអត់អីហ៎ហ្វឹកហាត់គឺពេញ 100% មានបដូរទម្រង់នៃការវាយខ្លះហ្នឹងមែនតើដូរបដូរដូរច្រើនណាបាទបុកហ៎និយាយថាយើងវាយរឿងប្រចាំខ្លួនឯងច្រើនជាងមុនតាមមុនអត់ទេតែទៅទៅផ្ទះសមវិញធ្លឹមអងាយហើយឡូវប្រយ័ត្នហើយបាទកមុនអាកាឡាត្រូវឈ្នះហើយបែរជាចាញ់វិញបាទតែឥឡូវគឺអត់ដូចមុនទេណាបាទបាទមើលទៅអាចប្រើកាយនេះស្អាតនេះនិយាយរួមកាយនឹងប្រើអត់លាក់អាវុធទេអត់លាក់ទេខ្ញុំតែមានបណ្ណាគឺចេញប៉ុណ្ណឹងអូខេបាទមានតែនិយាយទៅកាន់បងប្អូនយើងតិចអីបាទមានខ្ញុំសូមបណ្ដាផ្សាយទៅពុកម៉ែបងប្អូនអូតែគាំទ្រខ្ញុំមកយ៉ាងគុណខ្មែរអូក៏ភ្លេចចូលរួមទស្សនាឲ្យបានច្រើននៅថ្ងៃស្អែកថ្ងៃសៅរ៍នៅម៉ោង7ហើយនឹងបងប្អូននេះតាផាកុំភ្លេចចូលរួមទស្សនានៅតាមស្ថានីយ៍ថោនឡាយផ្ទាល់បាទបាទអរគុណអរគុណ